ការពីវីដេអូមុនខ្ញុំបាននិយាយអំពីកត្តាដែលធ្វើឲ្យសម័យអង្គររីកចម្រើនដល់កំពូលហើយបើបងប្អូនអត់ទាន់បានទស្សនាទេអាចចូលទៅទស្សនាបានតែថ្ងៃនេះខ្ញុំនឹងមកនិយាយអំពីមូលហេតុនៃការធ្លាក់ចុះខ្សោយនៅចុងសម័យអង្គរហើយបើចង់ដឹងថាមានមូលហេតុអ្វីខ្លះកុំភ្លេចទស្សនាវីដេអូនេះទាំងអស់គ្នាមូលហេតុមានច្រើនយ៉ាងតែខ្ញុំសូមលើកយកចំណុចដែលសំខាន់ទេចំណុចទី1នោះគឺមានការគំរាមកំហែងពីពួកថៃឬសៀមពួកសៀមពីដំបូងរស់នៅតំបន់យូណាននៃប្រទេសចិនតែដោយសារការបែកបាក់នៃរដ្ឋណានឆាវនៅសតវត្សទី12និងមានការរាតត្បាតពីពួកម៉ុងហ្គោលនៅសតវត្សទី13បានធ្វើឲ្យពួកនេះភៀសខ្លួនមកភៀសខាងត្បូងកាន់តែច្រើនឡើងហើយក៏បានមកតាំងទីលំនៅលើទឹកដីខ្មែរក្រោយពីព្រះបាទជ័យវរ្ម័នទី7សោយទិវង្គតទៅក្រុមកុលសម្ព័ន្ធសៀមបានក្រោកឡើងប្រឆាំងនឹងចៅហ្វាយខេត្តខ្មែរនៅសុខាវតីនិងសវណ្ណលោកហើយបានបណ្ដេញខ្មែរចេញពីទីនោះទៀតផងទី2គឺវិបត្តិផ្ទៃក្នុងនៅឆ្នាំ1002មានសង្គ្រាមក្នុងស្រុកអស់រយៈពេល9ឆ្នាំរហូតមកដល់ឆ្នាំ1165មានការច្បាំងដណ្ដើមរាជ្យពីព្រះបាទយសោវរ្ម័នទី2ចំណែកឯខាងសាសនាវិញគេឃើញមានចំនួនរវាងសាសនាព្រះពុទ្ធនិងសាសនាព្រាហ្មណ៍ទី3នោះគឺសង្គ្រាមពេលធ្វើសង្គ្រាមពួកសៀមមិនត្រឹមតែបំផ្លាញផ្ទះសម្បែងកាប់សម្លាប់គៀប្រជាជននោះទេប៉ុន្តែពួកវាបានបំផ្លាញសេដ្ឋកិច្ចខ្មែរដល់ឫសគល់តែម្ដងដូចជាការកំទេចបរាយទឹកផ្លូវថ្នល់ដីស្រែជាដើមទី4គឺគ្រោះធម្មជាតិក្នុងពេលនោះតំបន់អង្គរមានអាកាសធាតុក្តៅខ្លាំងដែលធ្វើឲ្យដីប្រេះបែកក្រហែងប្រព័ន្ធធារាសាស្ត្រមិនអាចជួសជុលបានទឹកស្ទឹងដែលជាប្រភពនៃការរស់នៅរបស់ប្រជាជនត្រូវបានរាំងស្ទះដោយល្បាប់ដីច្រើនពេកទី5ការខូចខាតធនធានជាតិការខូចខាតធនធានជាតិមានដូចជាការខូចខាតហេដ្ឋារចនាសម្ព័ន្ធការខូចខាតធនធានជាតិដូចជាមាសប្រាក់និងវត្ថុមានតម្លៃផ្សេងទៀតចំណែកប្រជាជនត្រូវបានថយចុះដោយសារសង្គ្រាមនិងโรគរាតត្បាតនេះគឺជាកត្តាធ្ងន់ធ្ងរបំផុតដែលធ្វើឲ្យសេដ្ឋកិច្ចជាតិធ្លាក់ចុះទី6គឺការបម្លាស់ប្ដូររាជវង្សស្ដេចដែលគ្រប់គ្រងក្រោយព្រះបាទជ័យវរ្ម័នទី7សោយទិវង្គតទៅរហូតមកដល់រាជវង្សត្រសក់ផ្អែមសុទ្ធសឹងតែជាស្ដេចដែលពុំមានសមត្ថភាពទី7គឺការស្លាប់របស់ព្រះបាទជ័យវរ្ម័នទី7ក្រោយពីព្រះបាទជ័យវរ្ម័នទី7សោយទិវង្គតទៅគឺប្រទេសជាតិមានការគំរាមកំហែងពីពួកថៃផងពួកម៉ុងហ្គោលផងនិងមានចំនួនផ្ទៃក្នុងជាញឹកញាប់ផងដែលជាហេតុធ្វើឲ្យស្ថានភាពប្រទេសជាតិកាន់តែដុនដាបទៅវីដេអូមួយនេះមានតែប៉ុណ្្នឹងទេបើចូលចិត្តកុំភ្លេចជួយចុច follow និង subscribe ម្នាក់មួយផងអរគុណសម្រាប់ការទស្សនា